កែអាពួកតកែវាចូលស៊ីថ្លើមតកែអត់នេះជក់របស់បាត់ហើយនេះមែនតើចូលមកស៊ីទាំងថ្ងៃហ្មងហើយខ្ញុំគេមើលរំសត្វតកែហើយមាត់វាចូលទៅក្នុងមាត់តកែចូលទៅស៊ីថ្លើមតកែតែម្ដងតែបានចាស់ចាស់គាត់និយាយថាពោះតកែហើយតែពេលតកែយំឡើងចេញគឺដឹងថាវាមកចូលមកស៊ីមកចាប់តកែហ្នឹងចូលស៊ីថ្លើមតកែហើយតែស៊ីថ្លើមតកែហើយហ្នឹងតកែហ្នឹងក៏វាអត់ទាន់ងាប់ដែរគឺវាធ្លាក់មកអាចជាពី3ម៉ោងហើយវាដឹងខ្លួនប៉ុន្តែវាអត់ងាប់ទេនេះព្រោះទៅពេលដែលវានេះព្រោះហើយវាយំលឺវាយំលឺពេលដែលថ្លើមវាធំពេកវាយំលែងសូវលឺអញ្ចឹងបានវាមានពោះអាពោះតកែហ្នឹងវាដឹងតែឲ្យតែតកែយំលែងលឺទៅវាចូលមកស៊ីថ្លើមតកែនេះក៏រកបានជួបបាទនេះមិត្តភក្តិគេថតបានឲ្យយើងមើលនៅផ្ទះគាត់ទៅតែម្ដង។